គឺរៀបការជាមួយយើងនោះអីលោកប្រធានយ៉ាងម៉េចឯងច្នៃនោះឬមួយក៏មានការសោកស្ដាយអត់ទេលោកប្រធានតែខ្ញុំគ្រាន់តែឆ្ងល់តើលោកប្រធានតាក់ទងគ្នាតាមពេលណាមកអេឈប់ហើយឯងអត់ញ៉ាំទេអីដាំខំទិញឲ្យប្រយ័ត្នដាំអន់ចិត្តណាអូទិញទឹកឲ្យគេទៀតណាឧទាហរណ៍ថាបើសិនមាននរណាម្នាក់ធ្វើឯងឈឺចាប់តើឯងគួរសងសឹកគេដល់របៀបណាមានអីបបាក់យើងធ្វើឲ្យគេឈឺចាប់វិញទៅយ៉ាងម៉េចដែរអ្នកនាងនៅកន្លែងនេះមានអីស្អាតស្រស់ស្រាយអាចដើរលេងពេលដែលធ្វើការហត់បានធ្វើការរាល់ថ្ងៃអញ្ចឹងគួរតែមានពេលសម្រាកដើរលេងលំហែខួរក្បាលខ្លះចា៎ហើយអញ្ចឹងយើងក៏ទៅញ៉ាំអីនៅកន្លែងណាដែរអូខ្ញុំថាទៅញ៉ាំអីនៅខាងមុខនោះអាយ៉ាអង្គធានទៅតែស្គាល់គ្នាសោះចិត្តតណាត់គ្នាមកដើរលេងតែពីរនាក់ទៀតណោះមិនក៏មិនព្រមហៅខ្ញុំផងអូឬមួយក៏ខ្លាចខ្ញុំរំខានមិនមែនអញ្ចឹងទេលោកប្រធានគឺដោយសារតែខ្ញុំគិតថាលោកប្រធានមានការងារច្រើនជាងខ្ញុំអញ្ចឹងហ៎ចាហើយណាមួយពួកខ្ញុំទៅស្គាល់គ្នាមែនក៏ប៉ុន្តែដូចជាមាននិស្ស័យជាមួយគ្នាក៏ណាត់គ្នាមកញ៉ាំអីធ្វើការងារតែម្ដងទៅអូអាឡូជម្រាបសួរហាថាម៉េចបាត់ខ្ញុំមិនទៅឥឡូវនេះចន្ទ្រាឲ្យខ្ញុំសុំទោសផងណាខ្ញុំមកបានជួយដំណាំអីព្រោះខ្ញុំមានការចាំបាច់ត្រូវទៅជាបន្ទាន់ចាអត់អីទេចាំខ្ញុំទៅផ្ទះវិញក៏បានដែរលោកប្រធានអញ្ចឹងខ្ញុំលាលោកប្រធានទៅផ្ទះសិនឯណាអេមិនប្រងទៅផ្ទះតែម្នាក់ឯងអញ្ចឹងឯងមកខ្ញុំមិនទៅម្នាក់ឯងបានអ្នកណាជួយខ្ញុំទៅចុះខ្ញុំវាមិនបាច់ទៅដឹងលោកប្រធានខ្ញុំដូចជាក្រែងចិត្តលោកប្រធានមិនអីទេព្រោះថាថ្ងៃនេះខ្ញុំទំនេរដែរចាតោះលោកប្រធានជូនខ្ញុំក្រុមមកផ្ទះបាននេះណាហេតុអីព្រោះខ្ញុំខ្លាចលោកប៉ាឃើញទៅមានបញ្ហាអូយមិនអីទេខ្ញុំក៏ចង់ជម្រាបសួរលោកប៉ានាងដែរចាលោកប្រធានប្រយ័ត្នណាអេលោកប្រធានទេលោកប្រធានយ៉ាងម៉េចហើយមកដល់ជិះឈាមហ៎លោកប្រធានលោកប្រធានយឺតយឺតមួយមួយលោកប្រធានអូអ្នកនេះអ្នកនាងហើយប្រយ័ត្នគេកើតអីនោះគឺលោកប្រធានរបស់ខ្ញុំហ្នឹងណាគាត់មានរបួសបន្តិចបន្តួចអូចង់ឯងមកមកចាំខ្ញុំជួយគ្រាខ្ញុំមួយមួយលោកប្រធានលោកប្រធានយ៉ាងម៉េចលោកប្រធានមិនចាំខ្ញុំជួយអ្នកនាងលោកប្រធានគាត់សិនណាបងម៉ៃបងជួយទៅយកប្រាប់រឿងរបួសខ្ញុំតិចមកណាចាអ្នកនាងចាំមកព្រឹងណាចាលោកប្រធានខ្ញុំសុំមកដៃតិចមកអូយពោះធ្ងន់ណាស់នេះអត់មិនអីទេរបួសក្រៅវាដងប៉ុណ្ណឹងវាមិនស្លាប់ទេក៏ប៉ុន្តែខ្ញុំអារម្មណ៍ហ្នឹងអូយបងម៉ៃយំម៉ែលោកប្រធានត្រង់បន្តិចទៅណាលោកប៉ាហើយអ្នកណាហ្នឹងកូនគឺជាលោកប្រធានរបស់កូនលោកប្រធានចាហើយចុះគាត់ទៅត្រូវនឹងស្អីមកហ្នឹងគាត់ជិះម៉ូតូជូនកូនមកផ្ទះជិះមិនប្រយ័ត្នគឺធ្លាក់កន្លប់តើមានរបួសបែបនេះហ្នឹងឯងលោកប៉ាអូហើយមានបានរុំឬកលៀងរបួសហើយណាកូនណៃតែលោកប៉ាកំពុងតែចាំបងម៉ៃយកមកឲ្យអញ្ចឹងកូនចាត់ចែងរុំរបួសមើលថែលោកប្រធានផងណាចាប៉ាមានការតក្រៅបន្តិចចាលោកប៉ាលោកប្រធានលោកប្រធានលោកប្រធានអនេះលោកប្រធានមានរឿងអីមែនគ្មានអីទេ
ទៅយកឆ្នាំប្រពន្ធនឹងសោះហ្នឹងមិនអីទេខ្ញុំបាត់ឈឺហើយឲ្យខ្ញុំសុំទោសផងណាដែលខ្ញុំមិនបានជម្រាបសួរប៉ារបស់ចន្ទ្រាចាមិនអីទេលោកប្រធានមើលតែគាត់ដូចជាសុខសប្បាយតែអីចាគាត់សុខសប្បាយធម្មតាតើគ្រួសាររបស់លោកនាងមានភាពកក់ក្ដៅណាស់ណោះមិនដូចជាខ្ញុំព្រោះនៅតែជាមួយម្ដាយមិញខ្វះភាពកក់ក្ដៅអូអញ្ចឹងហ៎ការប៉ាត់ទៅខ្ញុំក៏ដូចលោកប្រធានដែរមានតែឪពុកបាត់បង់ម្ដាយតាំងពីនៅតូចតូចម្ល៉េះនាងមានឪពុកប៉ុន្តែខ្ញុំវិញគ្មានទាំងឪពុកគ្មានទាំងម្ដាយហើយថែមទាំងបាត់បង់មនុស្សជាទីស្រឡាញ់ក្នុងពេលតែមួយទៀតដោយសារតែមនុស្សដែលរិះគន់ម្នាក់នេះលោកប្រធានមានរឿងអីមែនទេមានអីទេខ្ញុំមិនចង់រំលឹករឿងអតីតព្រោះវាឈឺចាប់លោកប្រធានសូមអញ្ជើញសញ្ញាឯកសារមួយຕົកនៅត្រង់ហ្នឹងហើយនេះលោកប្រធានអត់អីណាស់ឯងកាលពីម្សិលមិញយើងមិនអីទេខ្ញុំខនតភ័យអញ្ចឹងខ្ញុំលាលោកប្រធានទៅវិញសិនណាឈប់សិនយើងមានរឿងចង់សួរឯងនេះលោកប្រធានចង់សួរខ្ញុំពីរឿងអីដែរអូតែហោថាបើសិនមានអ្នកណាម្នាក់ធ្វើឯងឈឺចាប់តើឯងគូសងសឹកគេដល់របៀបណាមានអីបបាក់យើងធ្វើឲ្យគេឈឺចាប់វិញទៅយើងមិនមែនសំដៅទៅលើរឿងស្នេហាទេនេះលោកប្រធានចង់សំដៅទៅលើរឿងអីគឺយើងសំដៅទៅលើអ្នកដែលធ្វើឲ្យគ្រួសារយើងបែកបាក់បើរឿងហ្នឹងលោកប្រធានអាចហៅសកម្មបានក៏ហៅសកម្មទៅតែសម្រាប់ខ្ញុំវិញបើអ្នកណាធ្វើឲ្យខ្ញុំឈឺចាប់ខ្ញុំមិនធ្វើឲ្យគេឈឺចាប់ទ្វេដងអញ្ចឹងខ្ញុំទៅសិនណាលោកប្រធានម៉ែអីគេនឹងម៉ែម៉ែណៃកូនហើយស្អីក៏ស្អីម្ល៉េះហានេះហាក់ទៅជាអូប៉ាអូអូប៉ាអូប៉ាណៃគេម៉ែអូប៉ាទៅជាស្ដីបំពងម្សៅផ្សំគ្រឿងមានរសជាតិឈ្ងុយឆ្ងាញ់ងាញ់ម្ល៉េះខ្លាំងណាស្ដេចអូប៉ាមានពីររសជាតិអូប៉ាស្ដេចមាសរសជាតិសាច់គោអូស្ត្រាលីនិងអូប៉ាស្ដេចខៀវរសជាតិហតបែបកូរ៉េកុំភ្លេចណាអូប៉ាឆ្ងាញ់សាហាវមិញលក់ឲ្យបងប្អូនតរោទិញទៅអូប៉ាសាថ្ងៃនេះគឺមានតិចអូនអ្នកមីងចង់ឆាប់ត្រង់មួយទឹកឲ្យកបាយតើមីងរៀបចំឲ្យរួចហើយបាទអ្នកមីងក៏ប៉ុន្តែខ្ញុំចង់និយាយរឿងមួយនិយាយរឿងអីគឺថាខ្ញុំចង់រៀបការហ៎រៀបការបាទហេតុអីក៏អញប្រកែកនិយាយនេះជាមួយមីងម្ល៉េះហ៎ខ្ញុំមិនបាននិយាយឡើងទេអ្នកមីងខ្ញុំនិយាយមែនតើណាហើយឯងស្រឡាញ់អ្នកណាហេតុអីក៏មីងមិនដឹងអញ្ចឹងអ្នកឌីហ្សាញនៅក្រុមហ៊ុនរបស់យើងអូនអ្នកមីងអ្នកឌីហ្សាញនៅក្រុមហ៊ុនក្មេងមួយដែលទៅបញ្ចូលធ្វើការហ្នឹងមែនបាទមិញបាទប៉ុន្តែវាដូចចលឿនបែរទៅដឹងព្រោះពួកឯងទៅតែស្គាល់គ្នាណាមិនអីទេអ្នកមិញរៀបការជាមួយគ្នាហើយនៅជាមួយគ្នាយូរយូរទៅគង់តែស្គាល់គ្នាច្បាស់ទេអ្នកមិញបងឯងគិតថានេះជាគូអនាគតណាមិញក៏មិនថាយដែរពីព្រោះថាវ័យរបស់ឯងនេះល្មមរៀបការចាំមើលមិញទៅសាកសួរគេសិនបើសិនជាគេយល់ព្រមមិញនឹងរៀបចំកម្មវិធីឲ្យធំឲ្យសមទៅនឹងឋានៈរបស់យើង
មិនច្បាច់ធំដុំទេអ្នកមិញត្រឹមមកធ្វើគ្រួសារយើងទៅបានហើយណែឯងគិតថាធ្វើបែបហ្នឹងគេយល់ព្រមដែរមែនទេអ្នកមិញរឿងហ្នឹងទុកចិត្តលើខ្ញុំចុះអាយ៉ាស្ងាត់ស្ងាត់ឯងចិត្តរៀបការបាត់ណោះដូចគេថាមែនវាស្នាមមនុស្សហ៎ពិតជាមើលមិនឃើញទេហើយឯងរៀបការជាមួយបរិសម្នាក់ណាហ្នឹងឯងសាកទីលេងលេងមើលយកមិនដឹងទេព្រោះថាឯងមិនដែលតាក់ទងជាមួយអ្នកណាគេផងប្រធានក្រុមហ៊ុនរបស់យើងនោះអីនេះឯងនិយាយម៉េចទៅក៏និយាយលេងហ្នឹងហាហើយយើងយករឿងអញ្ចឹងមកលេងសើចជាមួយឯងធ្វើអីវ៉ាវតើបចូលធ្វើការបានតែប្រហែលថ្ងៃសោះអាចឆក់បេះដូងលោកប្រធានបានណោះតែនេះយើងគិតថាវាដូចជាលឿនពេកទៅដឹងឯងតើបតែចូលធ្វើការបានតែប្រហែលថ្ងៃសោះលោកប្រធានសុំឯងរៀបការរឿងហ្នឹងណាយើងក៏នឹកស្មានម្ដងដែរនៅសុកសុកគាត់ស្រាប់តែសុំយើងរៀបការហើយថែមទាំងនិយាយថាបើបានកាន់តែលឿនកាន់តែល្អទៀតឬក៏លោកប្រធានគាត់មានរឿងអីម្យ៉ាងលាក់បាំងឬយើងគិតថាមិនអីទេបើសិនជាមានរឿងអីយើងក៏ចែកផ្លូវគ្នាទៅព្រោះថាពួកយើងទាំងពីរនាក់ក៏មិនទាន់ចេះតែសម្រាប់ភ្លាមភ្លាមដែរតែបើឯងធ្វើអញ្ចឹងឯងអាចចោះឈ្មោះជាស្ត្រីមេម៉ាយបានណានេះឯងគិតថាពួកយើងការដើម្បីតែបាយគ្នាមែនទេមិនមែនអញ្ចឹងទេយើងគ្រាន់តែឧទាហរណ៍តើតែយើងខ្លាចឯងត្រូវខុសចិត្តគេធ្វើបាបព្រោះឯងជាមិត្តភក្តិរបស់យើងខ្ញុំមកដល់ហើយសំទោសណាដែលឲ្យចាំយូរហើយអ្នកនាងញ៉ាំអីហើយនៅណាខ្ញុំអត់ទាន់បានញ៉ាំអីផងអូបានចឹងល្អហើយនេះខ្ញុំកំងទឹកឲ្យអ្នកនាងមកកែវអរគុណហាគ្នាដល់ទៅពេលនេះហើយកំងទឹកឲ្យតែមកកែវនឹងឯងហើយចោះយើងហ៎អូនេះឬមួយក៏ឯងមានចិត្តលួចស្រឡាញ់ចន្ទ្រាអូមានណាបានអញ្ចឹងល្អហើយទោះបីជាឯងឆ្លាញ់ក៏ហួសពេលដែរព្រោះថាពេលនេះចន្ទ្រាចិត្តរៀបការឯងចិត្តរៀបការរៀបការជាមួយអ្នកណាគឺរៀបការជាមួយយើងនោះអីលោកប្រធានយ៉ាងម៉េចឯងច្នៃនោះឬមួយក៏មានការសោកស្ដាយអត់ទេលោកប្រធានតែខ្ញុំគ្រាន់តែឆ្ងល់តើលោកប្រធានតាក់ទងគ្នាតាំងពីពេលណាមកហើយហេតុអីក៏ឆាប់រៀបការម្ល៉េះមិនឲ្យយើងឆាប់រៀបការយ៉ាងម៉េចបើចន្ទ្រានេះស្អាតក៏ស្អាតឆ្លាតក៏ឆ្លាតហើយថែមទាំងពូកែទៀតហើយរាល់ថ្ងៃនេះក៏មានអ្នកចង់បានចន្ទ្រាធ្វើជាកម្មសិទ្ធិតខ្លួនដែរតោះអេឈប់ហើយឯងអត់ញ៉ាំទេអីដាំខំទិញឲ្យប្រយ័ត្នដាំអន់ចិត្តណាអូទិញទឹកឲ្យគេទៀតណា